មានលុយ 15,000 ដុល្លារគូទិញឡានអីល្អប្រើអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំសូមណែនាំឡានចំនួន80ប្រភេទដែលបងប្អូនអាចយកទិញបាននៅលើទីផ្សារដែលកាន់លុយចាប់ពី 14,000 ដុល្លារជាងទៅ 16,000 ដុល្លារជាងទី1គឺខ្ញុំសូមណែនាំ model Camry ឆ្នាំ2007បាទដែលវាមាន option ដូចជា LE, XLE ហើយនិង Hybrid ហើយសម្រាប់លុយប៉ុណ្ណឹងគឺបងប្អូនអាចទិញបានដូចជាពណ៌ខ្មៅពណ៌ទឹកប្រាក់ឬក៏ពណ៌ទឹកមាសពណ៌ក្រហមអីចឹងទៅបាទពណ៌សរៀងតម្លៃខ្លាំងបន្តិចឬក៏ជាហេតុឡានដែលមានស្លេកទៀបទៀបទី2គឺបងប្អូនអាចទិញបានកាមេរីឆ្នាំ2002ឬក៏កាមេរីឆ្នាំ2003បាទសម្រាប់កដាស់ពន្ធឡានស្អាតស្អាតគឺកាន់លុយប៉ុណ្ណឹងគឺអត់ខ្វះទេនៅលើទីផ្សារប៉ុន្តែបើសិនជាបងប្អូនចង់បានរយន្តស្លាកលេខទេគឺកាន់លុយតាមមួយម៉ឺនតិចតួចគឺបងប្អូនអាចទិញបានហើយសម្រាប់កាមេរីឆ្នាំ2002ឬក៏ឆ្នាំ2003ទី3គឺជាប្រភេទ SUV ដែលមានទីផ្សារខ្លាំងមែនទែនបាទសម្រាប់ប្រទេសយើងគឺ Toyota Highlander បាទសម្រាប់ឆ្នាំ01 02 03អីហ្នឹងគឺ 14,000 ជាង 15,000 ជាងគឺអត់ខ្វះទេបាទនៅលើទីផ្សារមានជម្រើសច្រើនទៀតបាទមានដូចជាម៉ាស៊ីន4មានម៉ាស៊ីន6មានប៉ុង1មានប៉ុង2ហើយបើនិយាយពី option វិញក៏ច្រើនតាមលើគ្នាបាទទី4គឺ SUV ដូចគ្នាបាទគឺ Lexus RX 300បាទ Lexus RX 300ដែលបងប្អូនអាចទិញបានមានជម្រើសប៉ុង1ឬក៏ប៉ុង2ប៉ុន្តែគ្រាន់តែថាបើសិនជាបងប្អូនយកប៉ុង2ទេវារៀងស៊ីសាំងបាទទី5គឺបងប្អូនអាចទិញបាន Toyota Prius បាទឆ្នាំដូចជាឆ្នាំ2007 2008ឬក៏ឆ្នាំ2009បាទសម្រាប់ទឹកលុយប៉ុណ្ណឹងគឺបងប្អូនអាចទិញបានឡានស្អាតស្អាតឬក៏ជាប្រភេទឡានកដាស់ពន្ធទី6គឺ Lexus LX 407បាទដែលបងប្អូនអាចទិញបានដូចជាឆ្នាំ99ឬក៏ឆ្នាំ2000ដែលសម្រាប់407ភាគច្រើនគេទិញមកគឺគេយកមកកែប្រាក់ហ្គាសបាទដោយសារតែ PC សាំងច្រើនហើយបើសិនជាបងប្អូនចង់ប្រើ407គឺបងប្អូនអាចមើលគ្រឿងក្រោមវាឲ្យមែនតើដោយសារតើវាអាចមានបញ្ហាខូចច្រើនទៅលើគ្រឿងក្រោមដូចជាបូមឡើងចុះដូចជាក្របបែកបាទបើមិនជិះវាខូចគ្រឿងក្រោមដូចដែលខ្ញុំបាននិយាយមិញទេការចំណាយក៏ច្រើនដូចគ្នាទី7គឺជាប្រភេទ Honda CRV សេរីឆ្នាំ2008បាទប៉ុន្តែសម្រាប់ប្រភេទរថយន្ត Honda បើយើងនិយាយពីគ្រឿងបន្លាស់ប្រៀបធៀបជាមួយនឹង Lexus ឬក៏ Toyota នៅក្នុងប្រទេសយើងវារៀងពិបាកបន្តិចទី8គឺជាប្រភេទ pick up បាទគឺ Tacoma សេរីឆ្នាំ2003ឬក៏ឆ្នាំ2004ឬក៏បងប្អូនអាចប្រើបានដូចជា Nissan Frontier បាទប៉ុន្តែសម្រាប់ Nissan Frontier វាឧស្សាហ៍មានបញ្ហាផ្នែកប្រព័ន្ធភ្លើងទី9គឺជាប្រភេទ mini car បាទគឺ Kia Morning សេរីឆ្នាំ2017បាទវាស័ក្តិសមមែនទែនសម្រាប់បងប្អូនដែលមានតម្រូវការប្រើប្រាស់នៅក្នុងក្រុងច្រើនបាទទាំងរូបរាងខ្ជូតទាំងទូចលឹងទាំងអត់បបាក់រកកន្លែងចតទាំងស៊ីសាំងតិចហើយបងប្អូនផ្លូវប្រចាំឆ្នាំគឺភូមែនទែនទី10ចុងក្រោយគេគឺស័ក្តិសមមែនទែនសម្រាប់បងប្អូនដែលគាត់មានមុខរបរជាអ្នកដឹកភ្ញៀវឬក៏សម្រាប់បងប្អូនដែលគាត់មានសមាជិកគ្រួសារច្រើនបាទគឺប្រភេទ Starrex សេរីឆ្នាំ2009ឬក៏ឆ្នាំ2010បាទអរគុណច្រើន